ជាអ្នកកងវាលជាគ្រូកងវាលហើយពាក្យ Greek នេះភូមិនេះប្រើជា noun មួយដងជានាម3ដងទៀតប្រើជា verb ជាកិរិយាសព្ទនៅក្នុងកពីសញ្ញាថ្មីនៅក្នុង context ក្នុងបរិបទនៃព្រះវិដាក់ដឹកនាំព្រះវិហារពាក្យ opinion ហ្នឹងគឺសំដៅទៅចាស់ទុំដែលជាអ្នកថែរក្សាចិញ្ចឹមបីបាច់ការពារដឹកនាំការពារដល់ហ្វូងជៀមរបស់ព្រះមិនហ្វូងជៀមយើងទេហើយ responsibility of elders ការរៀបចំការភារកិច្ចរបស់ចាស់ទុំនៅក្នុងកម្ពីបង្រៀនយ៉ាងម៉េចកម្ពីសញ្ញាថ្មីចាស់ទុំនឹងឯងសំខាន់ណាស់ជាអ្នកជួយរៀបចំពិធីលៀងព្រះម្ចាស់ជួយរៀបចំពិបន្ទជាមួយទឹកមើលក្រុមជំនុំអ្នកណាមានអំណោយទានដើម្បីយកឲ្យមានទួលនីតិជួយបំរើកិច្ចការព្រះនៅក្នុងក្រុមជំនុំចាស់ទុំនឹងឯងចាស់ទុំ plural ខ្មែរយើងវាអត់មានពាក្យ s ទេចាស់ទុំគឺចាស់ទុំច្រើន plural មិនមែនមួយទេចាស់ទុំច្រើនចែកទួលនីតិមិនមែនផ្ដាច់ការទេចាស់ទុំច្រើនដើម្បីឲ្យជួយនៅក្នុងព្រះវិហារចាស់ទុំនឹងនេះឯងជាគំរូ pattern របស់ក្រុមជំនុំដំបូងគឺ plurality of elders ពហុចាស់ទុំចាស់ទុំច្រើនមិនមែនអំណាចតែចាស់ទុំម្នាក់ទេហើយជាអ្នកជួយមើលខែរសាកូនជៀមហ្វូងជៀមរបស់ព្រះធ្វើជាឧទាហរណ៍របស់គេជាអ្នកខ្វៀលជាអ្នកចិញ្ចឹមបាយបាច់យើងអត់មានពេលច្រើនទៀតទេអាចមើលនៅក្នុងកាពីបេត្រុសខ្សែទី1ចំពុក5ខ1ដល់3បេត្រុសខ្សែទី1 5ដល់13កិច្ចការ20 28យើងអានមិញហើយយើងមើលថៃសាឡូនិកថៃសាឡូនិកខ្សែទី1ចំពុក5ខ12ដល់ខ13ថៃសាឡូនិកចំពុក15ខ12ដល់ខ13ហើយយើងមើលអំពីសេចក្តីត្រូវការរបស់ចាស់ទុំជួយដល់ក្រុមជំនុំពីយ៉ាកុបចំពុក5យើងអំពីចាស់ទុំអធិដ្ឋានឲ្យក្រុមជំនុំឈឺហើយធីម៉ូថេខ្សែទី1ចំពុក5ខ17ធីម៉ូថេខ្សែទី1ចំពុក5ខ17ថៃសាឡូនិកចំពុក5ថៃសាឡូនិកខ្សែទី1ចំពុក5ខ12ហើយមានខកាពីហេប្រឺចំពុក13ខ17យើងត្រូវបើកមើលកម្ពីគ្រប់ទាំងខកម្ពីទាំងពេលអត់មានពេលទេអាចមើលអាចរៀនបាទទៅតែថែមទៀតថែមទៀតហេប្រឺចំពុក13ខ12ពេត្រុសខ្សែទី1ចំពុក5ខ3ចាស់ទុំ elders ទាំងត្រូវចេះបង្រៀនចេះអធិប្បាយ sound doctrine ឲ្យត្រឹមត្រូវតាមគោលលទ្ធិដ៏ត្រឹមត្រូវ review ត្រូវស្ដីបន្ទោសដល់អ្នកណាដែលបង្រៀនខុសមិនមែនចាស់ទុំយករួចខ្លួនទេអ្នកណាបង្រៀនខុសចាស់ទុំត្រូវស្ដីឲ្យណែនាំកសាងអ្នកណា teaching error នេះសក្តីខុសឆ្គងនេះ fault teaching នេះបង្រៀនសក្តីខុសឆ្គងគុណធម៌ខុសឆ្គងចាស់ទុំនឹងត្រូវប្រយ័ត្នកុំឲ្យអាសក្តីបង្រៀនខុសឆ្គងនេះវា creeping ឲ្យវាឆ្លៀតចូលមកក្នុងព្រះវិហាររបស់ព្រះនោះទីម៉ូថេខ្សែទី1ចំពុក5ខ17ទីម៉ូថេខ្សែទី1 5 17ទីតោសចំពុក1ខ9ដល់13ទីតោស1 9ដល់13ហើយចាស់ទុំនឹងជាអ្នកបង្បុកបង្ពើជាអ្នករកមើលអ្នកដឹកនាំក្រុមជំនុំកិច្ចការចំពុក14ខ23កិច្ចការ14ខ23ទីម៉ូថេខ្សែទី1ចំពុក4ខ1ទីម៉ូថេខ្សែទី1ចំពុក4ខ14ទីតោះ15ទីតោះ15 Above all the elder is to serve
chia bom ra chát tôm chia nạp bom ra bằng tiếp luôn bằng hai bằng tiếp nơi chùm hô bồi trong thằng hạ đã bọc nuốt nó ai chỉ bằng tiếp mà mình chỉ chẳng thử thông thế nị ai chỉ rụp phép đại bạc rước bàn bằng riêng bằng hai tha bạc ăn chỉ mê đắc nôm không chùm nông chỉ nhạc không biết là lò qualification ta chắc tùm nó tới thế khá mình còn sẽ bắt chẳng mấy tầm ra cái ca với mấy mà thầy chắc chẳng cả ta mới ếch là chứ mình khó cùng phí đại pháp ông bị côn sầm bạt đại cha tôn trời miền tam cẩm pi sinh nhà thay thì mà thay đằng lục hôm nay thì mà thay sai thì mua chụp bay khó mua đó khó bẩm bờ thì mà thay sai thì mua chụp bay khó bẩm bờ tì to mua chụp mua khó bẩm bẩm mua đó khó bẩm buồn tì to chụp mua khó bẩm mua đó khó bẩm buồn qualifications đại sạp vẽ bao bàn bằng riêng pháp ai cầm chuyện đúng nó đại chẳng phơi chỉ nhà cha tôn nó blameless cũng ai cái bật tô ban thay là xa cái ca đó bọc bẹp bạc ca đôi cả đồng vai đó bọc bẹp bọc lông chân nôm trái smart trăng chụp buộc đây chụp buộc bốn temperate cũng ai chập chèo chao khô khơi chập khăng chập bê sober cũng ai nhiên ra mới cũng bị ở trong nắng khơi nhỉ good behavior mẹ tí họ là o trong chụp vật chơi rip chậm chịu vật bọc luôn. Chết chui mơ ca sọc cơ ma lập hiệp gồm chân nôm. Able to teach ai đang bằng riêng bạn. Mẹ mẹ chắc tâm thơ thơm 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 chắc tâm bắt chơi bằng riêng tế. Chắc tâm tâm chắc chui bằng riêng. Chui đặng nôm. Ất not the given wine mình ឲ្យ phật sra đi ឥឡូវឃើញ pastor ឥឡូវ phật sra ច្រើនឥឡូវអូសិតតែ wine សិតតែ beer សិតតែខ្ញុំមិនចេះញ៉ាំ sra គេចេះដាក់ទៅល្វីងល្វីងញ៉ាំទៅគ្រួយញ៉ាំទៅគ្រួយផ្អែមឆ្ងាញ់ជាងឥឡូវ pastor សបោបែបឃើញសិតដប sra សិតតែ beer សិតតែ pastor សបោបែបឥឡូវសតវតី21សិតស្រាសិបៀមានអំណត់ moderate សំរុំហើយសបរោះដូច្នេះឯងគឺជាច្បាប់លំនាំដែលក្រុមជំនុំត្រូវធ្វើឲ្យធ្វើតាមចាស់ទុំដែលព្រះបានហៅធ្វើតាមព្រះបន្ទូលព្រះអង្គហើយសង្ខេបប៉ុណ្្នឹងសិនចាស់យើងផ្អាកប៉ុណ្្នឹងសិនចាស់សូមយើងសរុបចិត្តអធិដ្ឋានចប់ប្រាប់ចាស់ទុំគោអរគុណព្រះអង្គចំពោះសេចក្តីបង្រៀនតាមព្រះបន្ទូលផងព្រះអង្គសូមព្រះអង្គបានគង់នៅជាមួយសូមព្រះអង្គថែរក្សាសូមព្រះអង្គថែរក្សាអស់ទាំងចាស់ទុំអ្នកណាបម្រើព្រះអង្គដល់គ្រូគង្វាលដល់ក្រុមជំនុំផងដែរត្បិតជាព្រះវិហាររបស់ផងព្រះអង្គជាចាស់ទុំរបស់ផងព្រះអង្គជាគ្រូគង្វាលរបស់ផងព្រះអង្គជាឈាមរបស់ផងព្រះអង្គទុំគ្រប់សង្ការទាំងអស់នេះក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែន